សូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីបាទសូមស្វាគមន៍ប្រិមិត្តជាមួយនឹងព័ត៌មានមួយមានចំណងជើងថាគូឲ្យគយគន់ណាស់ព្រះនាងតូចនរោត្តមចេណាកាន់តែមានសម្រស់ស្រស់ស្អាតបែបនេះជាការពិតណាស់ដោយដែលប្រិមិត្តបានជ្រាបរួចមកហើយពីព្រះនាងតូចនរោត្តមចេណាតែងតែបង្ហាញនឹងចែករំលែកពីវប្បធម៌អរិយធម៌ក៏ដូចជាសិល្បៈដ៏ល្អឥតខ្ចោះរបស់ប្រទេសកម្ពុជាទៅកាន់បណ្ដាប្រទេសនានាតាមរយៈការផលិតបទចម្រៀងនិងការរំលេចព្រះកាយក្នុងសម្លៀកបំពាក់ប្រពៃណីជាដើមជាក់ស្ដែងជាមួយនឹងរូបសម្រស់ដ៏ស្រស់សោភាព្រមជាមួយនឹងទេពកោសល្យផ្នែកសិល្បៈតាំងពីតូចកន្លងមកព្រះនាងតូចនរោត្តមចេណាតែងតែទទួលបាននូវការកោតសរសើរពីសំណាក់ប្រជារាស្ត្រទាំងចាស់ទាំងក្មេងជាពិសេសនៅពេលដែលព្រះនាងបានបង្ហោះរូបថតថ្មីៗនៅលើបណ្ដាញសង្គមគឺតែងតែមានការពោលសរសើរលើកសរសើរទៅលើស្ទីលដ៏ប៉ិនប្រសប់នៃការថតរូបនិងស្នាមញញឹមដ៏ស្រស់ទន់ភ្លន់សមជានារីខ្មែររបស់ព្រះនាងបាទដោយឡែកភាពស្រស់ស្អាតរបស់ព្រះនាងតូចេណាកំពុងផ្ទុះការលើកសរសើរពីអ្នកប្រើប្រាស់បណ្ដាញសង្គមយ៉ាងច្រើនប្រងព្រាតបន្ទាប់ពីព្រះនាងបង្ហោះរូបថ្មីៗប៉ុន្មានប៉ុស្តិ៍បាទដោយនៅក្នុងរូបវីដេអូខ្ញុំបាទនេះបាទបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងព្រះនាងតូចនរោត្តមចេណាបាទបាទដូចតែប្រិមិត្តបានជ្រាបរួចមកហើយថាព្រះនាងតូចនរោត្តមចេណាគឺជាខ្សែស្រឡាយខ្សាត់ដែលមានដងខាងវិស័យសិល្បៈតាំងពីវ័យក្មេងហើយបច្ចុប្បន្ននេះព្រះនាងតូចគឺកំពុងតែទទួលបាននៅប្រជាប្រិយភាពពីប្រជាជននៅទូទាំងប្រទេសផងដែរបាទបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា